Cetaphil Cleanser គឺមានច្រើនប្រភេទមែនតើហើយថ្ងៃនេះខាង e-commerce យើងចង់ណែនាំបងបងអំពីពីរប្រភេទនេះដែលមានទាំងសម្រាប់ស្បែកមុខស្ងួតនិងស្បែកមុខប្រេងដំបូងគេហ្នឹងគឺប្រភេទ Cetaphil Gentle Foaming Cleanser មួយនេះប្រភេទនេះសម្រាប់អ្នកដែលគាត់ស្បែកមុខធម្មតាទៅស្បែកមុខស្ងួតនិងស្បែកមុខដែលងាយរងប្រតិកម្មយើងសម្អាតធូលីដីនិងជាតិកខ្វក់បានស្អាតសំខាន់ដែលធ្វើឲ្យស្បែកមុខរបស់យើងស្ងួតទេលាងហើយមានអារម្មណ៍ថាស្បែកយើងនឹងនៅតែទន់មានសំណើមចង់មកដល់សម្រាប់អ្នកដែលគាត់មានស្បែកមុខប្រេងឬស្បែកចម្រុះវិញម្ដងប្រភេទនេះគឺលាងសម្អាតបានច្រើននិងស្អាតល្អជាពិសេសសម្អាតពពួកប្រេងដែលលើសនិងមិនធ្វើឲ្យស្បែកមុខស្ងួតបន្ទាប់ពីប្រើហើយទេមានជាមួយនឹង Zinc Technology ជួយកាត់បន្ថយជាមួយនឹងជាតិប្រេងជួយ calming និងជួយធ្វើឲ្យស្បែកទន់ស្រស់ថ្លាជួយកាត់បន្ថយជាមួយនឹងការឡើងមុននិងជួយបំរុងរន្ធញើសទៀតចំពោះរបៀបប្រើវិញបងមកអាចប្រើប្រាស់វាមួយថ្ងៃបាន2ទៅ3ដងទៅតាមទម្លាប់ដែលបងបងប្រើប្រចាំថ្ងៃសំខាន់ចំពោះប្រភេទនោះសុទ្ធតែចុចមកចេញពពុះដោយបងបងឃើញពីក្នុងវីដេអូខាងដើមអញ្ចឹងនិយាយទៅគឺស្រួលប្រើមែនតើហើយចំពោះផលិតផលគឺយើងនាំចូលពីខាងប៉ែកអាមេរិកសុទ្ធណាបងបងចង់ដាក់កំងអីអាចតាក់ទងមកពួកយើងបានអរគុណ។